Ja, Terus kita. Em, nak kuat. Kamu cukup mana? Lepas ni, kuat em. Em. Saja. Bukan kamu. ធ្វើទេបងប្អូនអើយលោកទៅយកអស់4ហើយមិនសល់លោកប្រមាណ5 6ហើយឥឡូវហ្នឹងរវល់អត់ទាន់បានធ្វើវល់យ៉ាងនេះមកទៅណេតិចធ្វើខ្ញុំដាក់ថែមទៀតទៅគេយកអស់4លោមកលាន់ក៏យកលោកក៏យកឃើញបានមកអ្នកយកចាំទៅយកខ្លួនគេទេបងប្អូននេះដាក់គាត់ទៅមកហូបហើយមកយកអស់ទៀតបានអីហើយបានមួយអេ